បាទសូមជម្រាបសួរបាទបងប្អូនប្រិយមិត្តអ្នកទាំងអស់គ្នាតែតែនិយមតាមដានដល់ព័ត៌មានថ្មីៗនិងចម្រើនដំណឹងផ្សេងៗតាមរយៈបណ្ដាញសង្គមយូធូបបាទក្តាប់ពេលនេះផងដែរនៅវេលាត្រឡប់មកជួបគ្នាសាជាថ្មីទៀតហើយជាមួយនឹងឆានែលមានញោមរបស់ខ្ញុំបាននឹងធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាអុយនោះប្រាប់ប្តីថាមានការយកលុយឲ្យគេស្រាប់តែប្តីតាមតួន nấu khăn ông cần cho chìa mùi bò rò mà nẹ tiết đòn bếp đầy xua chá lấy lăng lồi thả bạt bụng mai bóng bóng bây mất ọc nè xôm cho chá xe bàn mà nè mùi subscribe bì chìa nơi rù cân đắng đó mấy thật tiêu bàn nơi bò rò miên thamay thamay chìa bần tập tiêu bà chăm tình ngay xôm rít rít xa nạp chìa mực chìa mát đôi to tà nê nơi thang ngay tị buôn khai cạ cạ đạ xôm tốt nơi thang ngay tị buôn khai xây hai chân nam bì bòn mà បានតាមតួនប្រពន្ធរបស់ខ្លួនកំពុងតែនៅជាមួយបុរសម្នាក់ទៀតក្នុងកញ្ចក់មួយកន្លែងដោយបានប្រាប់ប្តីខ្លួនថាមានការត្រូវធ្វើនៅខាងលើស្រាប់តែប្តីតាមតួនគឺមិនដូចអ្វីដែលបានប្រពន្ធប្រាប់នោះទេធ្វើឲ្យបុរសជាប្តីហួសចិត្តជាខ្លាំង តែយ៉ាងណាខាងប្តីបាននិយាយយ៉ាងស្រួលនឹងសំទោសមិនបង្កបញ្ហាតាមចិត្តខឹងនោះឡើយប្តីខាងលើមានកណ្ដី Facebook ឈ្មោះលីសុខហេបរំគាត់បានឡាយសកម្មភាពរបស់ប្រពន្ធនិងបុរសដែលនៅជាមួយ ប្រពន្ធរបស់ខ្លួនហើយបានត្រឹមពោះពាក្យថាអូនឲ្យបងចូលក្នុងជីវិតអូនហើយម្តេចក៏ធ្វើបែបនេះបាទពុកម៉ែបងប្អូនប្រិយមិត្តអ្នកនាងបាទគឺតេតងជាមួយនឹងប្តីប្រពន្ធមួយគូកំពុងតែមានការបាទទុះឡើងរវាងបាទដោយប្រពន្ធបានប្រាប់ប្តីថាយកលុយទៅឲ្យគេបែរជាប្រពន្ធមកចូលកញ្ចក់ជាមួយបរិសុទ្ធផ្សេងទៀតបាទ ជាចំចំនៃព័ត៌មាននេះក៏សូមធ្វើការអរគុណដល់ពុកម៉ែបងប្អូនប្រិយមិត្តអ្នកគ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរាល់កំហុសឆ្គងទាំងឡាយឬក៏មានពាក្យលើកលែងខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសបាទសូមអរគុណនិងសូមជម្រាបលា